ជារួមអាជីវកម្មគេប្រកាសឡើងដើម្បីដោះស្រាយបញ្ហាមនុស្សហើយតើពេលអញ្ចឹងយើងអាចបង្ហាញឱកាសហ្នឹងគឺបង្ហាញបញ្ហានៅក្នុងទីផ្សារណាបាទហើយបន្ទាប់មកទី2តើអ្នកត្រូវបង្ហាញគំនិតអស្ចារ្យបាទតើតើអ្នកមានគំនិតអស្ចារ្យអ្វីនៅក្នុងគម្រោងអាជីវកម្មហ្នឹងដើម្បីដោះបញ្ហាដែលជាឱកាសរបស់អាជីវកម្មយើង ចុងកឹះវីខេចុងកឹះឫស្សីខ្មែរចុងកឹះដែលមានសារធាតុគីមីគិតគូរពីសុខភាពអ្នកប្រើប្រាស់ជាចម្បង នេះជាវីដេអូលក្ខណៈសង្ខេបបាទខ្លឹមសារគោលរបស់គម្រោងអាជីវកម្មបាទដែលតើអ្នកនាំគ្នាហៅថា business plan ណាបាទអញ្ចឹង តើសម្រាប់សហគ្រិនថ្មីថ្មោងបាទដែលយើងអត់ទាន់យល់ស៊ីជម្រៅតកតងមួយនឹងគម្រោងអាជីវកម្មទេថ្ងៃនេះបាទតើអ្នកនាំគ្នាស្ដាប់ទៅបាទគម្រោងលំអិតតើយើងគួរតែចាប់ដើមយ៉ាងម៉េចបាទគម្រោងអាជីវកម្មហ្នឹងណាបាទប៉ុន្តែមុននឹងចាប់ដើមបាទតើអ្នកនាំគ្នាត្រូវសួរសិនតើយកគម្រោងអាជីវកម្មហ្នឹងយកទៅធ្វើអីនេះជាចំណុចសំខាន់ណា បាទអញ្ចឹងមានបងប្អូនខ្លះគឺយកទៅដើម្បីយកទៅរកទុនរកអ្នកចូលហ៊ុនរកអ្នកវិនិយោគឃើញអីបាទអញ្ចឹងតែពេលតោះអ្នកទៅសេទៅបាទទៅសេគម្រោងនឹងចេញគឺផ្ដោតទៅលើអ្នកវិនិយោគទៅបាទប៉ុន្តែមានគ្នាយើងមួយចំនួនទៀតអត់ទេអត់ត្រូវការទុនទេបាទអត់ត្រូវការយកគម្រោងអាជីវកម្មនឹងយកទៅបង្ហាញអ្នកវិនិយោគទេ គឺយកគម្រោងហ្នឹងសម្រាប់ការប្រើប្រាស់ផ្ទៃក្នុងអញ្ចឹងលក្ខណៈជាយើងធ្វើគម្រោងអាជីវកម្មដើម្បីឲ្យដឹងថាតើអាជីវកម្មយើងហ្នឹងមានយុទ្ធសាស្ត្ររស់ស៊ីយ៉ាងម៉េចដែរឃើញហ៎អញ្ចឹងវាមានគោលបំណងផ្សេងៗគ្នាបាទគម្រោងអាជីវកម្មហ្នឹងឲ្យតោះគ្នាទៅសេដើម្បីគោលបំណងមួយហ្នឹងទៅឃើញហ៎បាទហើយលោកសង្ខេប ខ្លឹមសារគោលបាទអ្វីដែលជាខ្លឹមរបស់គម្រោងអាជីវកម្មបាទន័យថាតោះគ្នាទៅសេគួរតែផ្ដោតលើអីបាទតើអំបីឲ្យគម្រោងយើងទៅសេចេញមកគេចង់ដាក់លុយមួយយើងហ្មងណាគម្រោងយើងទៅសេចេញមកយើងឃើញក្តីសង្ឃឹមនៅក្នុងអាជីវកម្មហ្នឹងតែម្ដងតើយើងគួរបង្ហាញអីខ្លះជាសង្ខេបខ្លីៗបាទ តោះគ្នាត្រូវធ្វើយ៉ាងម៉េចនៅក្នុងគម្រោងនឹងតោះគ្នាបង្ហាញអីបង្ហាញទៅដើម្បីបង្ហាញគេថាទីមួយគឺអាជីវកម្មយើងគឺពោពេញទៅដោយឱកាសវាស្ថិតនៅក្នុងអាជីវកម្មមួយដែលមានឱកាសសក្តានុពលបាទបាទន័យថាបញ្ហានៅក្នុងជារួមអាជីវកម្មគេប្រកាសឡើងដើម្បីដោះស្រាយបញ្ហាមនុស្សហើយតែពេលចឹងយើងអាចបង្ហាញឱកាសហ្នឹងគឺបង្ហាញបញ្ហាបាទបង្ហាញបញ្ហានៅក្នុងទីផ្សារណា បាទហើយបន្ទាប់មកទី2តើអ្នកនាំគ្នាត្រូវបង្ហាញគំនិតអស្ចារ្យអ្វីនៅក្នុងគម្រោងអាជីវកម្មហ្នឹងដើម្បីដោះបញ្ហាដែលជាឱកាសរបស់អាជីវកម្មយើងឃើញអត់បាទហើយអញ្ចឹងមានគំនិតហើយអត់គ្រប់គ្រាន់ទេបាទតើអ្នកនាំគ្នាមើលឃើញបញ្ហាតើអ្នកនាំគ្នាមានគំនិតដើម្បីដោះបញ្ហាហ្នឹងអត់គ្រប់គ្រាន់ទេទី3តើអ្នកនាំគ្នាត្រូវបង្ហាញសមត្ថភាពក្រុមយើងបាទ នេះជាចំណុចសំខាន់បាទអញ្ចឹងបើតើអ្នកនាំគ្នាមានសមត្ថភាពមានគំនិតបាទមានគំនិតដែលដោះបញ្ហាហ្នឹងបាទមើលឃើញបញ្ហាហើយមានគំនិតដែលដោះបញ្ហាហ្នឹងហើយមានសមត្ថភាពនៅក្នុងការដោះបញ្ហាហ្នឹងទៀតគម្រោងអាជីវកម្មហ្នឹងគ្រាន់តែគេមើលឃើញគេដាក់លុយមកហើយបាទគេសឹងតែបាច់ទៅមើលរបាយការណ៍គណនីទេអញ្ចឹងបន្តទៅទៀតមាតិកានៃគម្រោង បាទមេតិកាហ្នឹងគឺជាចំណុចដែលគេទៅសេនៅក្នុងគម្រោងអាជីវកម្មបាទហើយវាខុសៗគ្នាណាវាខុសៗគ្នាទៅតាមអ្នកធ្វើបាទហើយអញ្ចឹងបើអ្នកសង្ខេបឲ្យទាំងអស់គ្នាស្ដាប់ទៅទី1គេសង្ខេបគម្រោងហ្នឹងទាំងមូលអញ្ចឹងណាបាទហើយសង្ខេបនេះគេទៅសេក្រោយគេទេប៉ុន្តែគេដាក់មុនគេដើម្បីឲ្យអ្នកដែលគាត់អានហ្នឹងគាត់ស្រួលចាប់ចំណុចខ្លឹមបានណាបាទទី2គឺគេបង្ហាញពីឱកាសបាទ opportunity នៅក្នុងអាជីវកម្មហ្នឹងលំអិតបាទទី3តោះគ្នាត្រូវបង្ហាញលំអិតពីពណ៌នាពីអាជីវកម្មយើងបាទ business description បាទហើយទី4គឺវិភាគទីផ្សារបង្ហាញពីការវិភាគទីផ្សារចឹងមានទាំងប្រភេទភ្ញៀវមានទាំងការប្រកួតប្រជែងមានទាំងយុទ្ធសាស្ត្រថ្លៃយុទ្ធសាស្ត្រ
là tập hợp dạy sinh sinh là không nâng tầng ọ và tiếp rám cứ tỏ nha thờ bà hai anh bì ca cục cồn thôn thiên mà nụ và mà nụ á, mà nụ nó không nâng hay bộ bọn là không ca cục cồn tỏ nha miền bộ bọn nhàng mệnh đai là không ca cục cồn và hay tiếp bộ mũi cứ operation plan và cứ chụp hành ca ăn vót chẳng tỏ nha thờ lược hành ca tìm xa bà nhà hành ca phát lật hành ca hệ ảnh của thô ấy xem xem chuyện nấng làm bây tổng học nế vô ta ăn vọt nâng kì hai tập hành cá ăn vọt nhớ ngá bà hãy tìm phẩm bớt kì tùm rơi cá hệ ảnh của thô bà tôn sổ rộng tổng học bằng mán bà hai anh tới tôn nâng không cá chạp đáng bằng mán tôn nâng không cá bật bật bằng mán châm nay bà chạm khai bằng mán như dây lùm ất nâng không nâng tới bà ní hai kì chì cùng ruộng ai chì vừa cam đại tổng học nế ai vô cùng nịch bà hai anh khlê khlê nâng vô tờ xạ thơ tầng bà hay chênh tới chưa cùng rốn hay xạ vô tờ bà hai anh nè vì nhuộm mới bà hai anh hỏi tới kịp đầu tôn ở dương ọt và bà hai anh hỏi khi chọn đã tôn mau mùi dương bà này tha ở vậy đài dương tờ xê nâng không cùng rốn nâng cứ bà lọ cục rôn hai bà bà hốc tít mô cô bà lật chênh bì cường xóm lọ bông phốt bì cà xê có khám ai ai nhằm chìa mùi nông bằng bàn tình bà học tí sma cố cứ sma nâng ca chui tờ đò cả sĩ cố khả mại bà học tí sma cố miên luộn nơi xa bày tòng sra nâng xa khả mại.